ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន345នាក់ខណៈអ្នកជំងឺជាសះស្បើយ1337នាក់បាទថ្ងៃនេះឃើញថាអ្នកដែលជាសះស្បើយបាទគឺការឡើងច្រើនមែនតើបាទហើយចំណែកអ្នកដែលឆ្លងថ្មីនោះបាទក៏មានការស្រកស្រុតបន្តិចបាទប្រៀបពីម្សិលមិញបាទក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន345នាក់បាទខណៈអ្នកជំងឺ1337នាក់បានជាសះស្បើយបាទសូមជម្រាបថាកិត្តិត្រឹមព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន22889នាក់បាទក្នុងនោះអ្នកដែលជាសះស្បើយសរុបចំនួន14343នាក់និងស្លាប់បាទសរុបចំនួន156នាក់បាទអញ្ចឹងថ្ងៃនេះបាទយើងឃើញថាអ្នកស្លាប់ក៏បានមានតិចដែរបាទគឺមានត្រឹមតែ2អ្នកតែប៉ុណ្ណោះបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា